វិធីប្រើប្រាស់អនុសម្បញ្ញៈដើម្បីឲ្យคล้ายទៅជាអ្នកមានទី1សម្រាប់ចាត់ធ្វើជាអ្នកមានដោយវិធីសាមញ្ញក្រោមការជួយគ្រប់គ្រងដែលមិនចេះខុសឆ្គងពីអនុសម្បញ្ញៈទី2ការព្យាយាមសន្សំឲ្យคล้ายទៅជាអ្នកមានដោយការធ្វើការបង្ហូរញើសដូចទឹកគឺជាវិធីសាស្ត្រតែមួយគត់ដែលធ្វើឲ្យអ្នកคล้ายទៅជាអ្នកមាននៅក្នុងរណ្ដៅសពដូច្នេះសូមកុំព្យាយាមធ្វើការដូចជាទេសកលដើម្បីប្រាក់ទី3ភាពមានបានគឺជាជំនឿជឿជាក់ទៅលើអនុសម្បញ្ញៈចូលបណ្ដុះគំនិតនៃភាពមានបានឲ្យចូលទៅក្នុងចិត្តរបស់អ្នកទី4ការលំបាកស្មុគស្មាញដែលកើតឡើងមកលើមនុស្សភាគច្រើនបណ្ដាលមកពីពួកគេគ្មានកម្រៃអរូបិយជួយគ្រប់គ្រងទី5ចូលបញ្ជាក់ដដែលថាមានបានជាមួយនឹងខ្លួនឯងយឺតនិងស្ងៀមស្ងាត់ប្រហែលជា5នាទីមុនចូលគេងអនុសម្បញ្ញៈនឹងដឹកនាំភាពមានបានមកឲ្យអ្នកទី6ចិត្តដែលគិតថាខ្លួនគឺជាអ្នកមានវានឹងបង្កើតទៅជាទ្រព្យសម្បត្តិដូច្នេះចូលរក្សាភាពមានបាននោះទុកនៅក្នុងចិត្តគ្រប់ពេលវេលាទី7សម្បញ្ញៈនិងអនុសម្បញ្ញៈត្រូវដើរស្របគ្នាអនុសម្បញ្ញៈរបស់អ្នកទទួលយកតែរឿងណាដែលអ្នកមានអារម្មណ៍ថាគឺជាការពិតតែប៉ុណ្ណោះគំនិតដែលមានអំណាចធំជាងនឹងត្រូវទទួលយកទៅដាក់នៅក្នុងអនុសម្បញ្ញៈជានិច្ចដូច្នេះគំនិតដែលមានអំណាចធំជាងនោះគួរតែជាភាពមានបានពុំមែនភាពក្រីក្រនោះទេទី8អ្នកអាចយកឈ្នះចិត្តដែលជាបដិបកនឹងភាពមានបានដោយនិយាយបញ្ជាក់ទៅនឹងខ្លួនឯងជាញឹកញាប់ថាខ្ញុំមានបានតាមគ្រប់មធ្យោបាយទី10ចូលឈប់សញ្ញេសែកឲ្យគំនិតតាមពាក្យសម្ដីដូចជាមានលុយមិនគ្រប់គ្រាន់ឬលុយអស់ពីបញ្ជីជាដើមព្រោះប្រយោគដូចនេះនឹងជះឥទ្ធិពលឲ្យអ្នកមានការបាត់បង់ខ្លាំងទ្វេដើមទី11ចូលបណ្ដុះគំនិតនៃភាពមានបានភាពចម្រុងចម្រើនរុងរឿងនិងភាពជោគជ័យឲ្យកើតឡើងនៅក្នុងអនុសម្បញ្ញៈនោះវានឹងផ្ដល់ការប្រាក់បូកដើមបូកការឲ្យអ្នកនៅពេលក្រោយមកទៀតទី12រឿងអ្វីដែលសម្បញ្ញៈបញ្ជាក់អះអាងចិត្តរបស់អ្នកនឹងព្រមទទួលយកនៅពេលក្រោយទី13កំណត់ទ្រព្យនៃភាពមានបានរបស់អ្នកប្រកបទៅដោយគំនិតពីខាងក្នុងគឺអាចមានគំនិតដែលមានតម្លៃរាប់លានដុល្លារហើយអនុសម្បញ្ញៈនឹងផ្ដល់គំនិតដែលអ្នកត្រូវស្វែងរកទី14ការច្រណែនឈ្នានីសគឺជាឧបសគ្គនៃលំហូរភាពមានបានចូលរីករាយចំពោះភាពមានបានភាពរីកចម្រើនរបស់អ្នកដទៃទី15ឧបសគ្គនៃភាពមានបានគឺនៅក្នុងគំនិតរបស់អ្នកដូច្នេះចូលជំរុះវាចោលតាំងពីពេលនេះដោយតាំងខ្លួនឲ្យបំណងប្រាថ្នាល្អចំពោះមនុស្សគ្រប់គ្នាភាពមានបានគឺជាសិទ្ធិរបស់អ្នកស្រាប់ទៅហើយទី1ចូលក្លាហានដែលបានគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ថាវាគឺជាភាពត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងការស្វែងរកភាពមានបាននោះជំរឿចិត្តរបស់អ្នកនឹងបឺតស្រូបផ្ដិតវិទុកទី2អ្នកមិនមែនត្រូវការមាសប្រាក់ឲ្យតែល្មមទុកចាយវាយតែប៉ុណ្ណោះទេតែអ្វីដែលអ្នកត្រូវការគឺការមានមាសប្រាក់ដើម្បីធ្វើអ្វីគ្រប់យ៉ាងដែលអ្នកចង់បានពេលអ្នកត្រូវការលុយនៅក្នុងចំនួនណាក៏ដោយចូលធ្វើឲ្យភាពមានបានចូលទៅកប់នៅក្នុងអនុសម្បញ្ញៈជាមុនសិនទី3ពេលមាសប្រាក់ហូរចូលមកយ៉ាងសេរីនៅក្នុងជីវិតរបស់អ្នកស្ថានភាពលុយកាក់របស់អ្នកនឹងមានស្ថិរភាពចូលសម្លឹងមើលមាសប្រាក់ឲ្យដូចទៅនឹងការឡើងចុះរបស់ទឹកហើយព្យាយាមដួសវាទុកឲ្យពេញមាត់ពាងជានិច្ចព្រោះថាការឡើងចុះនឹងលំហូររបស់ខ្សែទឹកប្រព្រឹត្តទៅជានិរន្តរ៍ដូច្នេះពេលទឹករីងស្ងួតអ្នកអាចប្រកាសចិត្តបានថាវានឹងហូរចូលត្រឡប់មករកអ្នកវិញនៅក្នុងរយៈពេលដ៏ខ្លីទី4ចំណេះដឹងអំពីអនុសម្បញ្ញៈនឹងធ្វើឲ្យអ្នកទទួលបានការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុជានិច្ចដោយមិនចាំបាច់ខ្វល់អំពីស្ថានភាពហិរញ្ញវត្ថុពិភពលោក
នឹងវិវត្តទៅដូចម្ដេចឡើយទី5ហេតុផលដែលធ្វើឲ្យមនុស្សភាគច្រើនខ្វះមុខខ្វះក្រោយនិងមិនមានលុយគ្រប់គ្រាន់គឺព្រោះតែពួកគេនាំគ្នាបន្ទោសតិទៀនរិះគន់លុយចូលចងចាំថារឿងអ្វីក៏ដោយដែលអ្នកតែងតែបានបន្ទោសរិះគន់វានឹងដុតស្លាប់ហោះហើរចេញពីអ្នកទី7កុំតាំងគោលដៅទៅលើលុយតែម្យ៉ាងចូលស្វែងរកភាពមានបានសេចក្តីសុខសេចក្តីស្ងប់អិរិយាបថចិញ្ចឹមត្រូវព្រមទាំងសេចក្តីស្រឡាញ់ទាំងអស់រួមបញ្ចូលគ្នាជាធ្លុងមួយបន្ទាប់មកអនុសម្បញ្ញៈរបស់អ្នកនឹងផ្ដល់ឲ្យមកវិញនៅអ្វីដែលល្អៗទាំងអស់នោះទី8អ្នកមិនមែនកើតមកនៅលើโลกនេះដើម្បីរស់នៅក្នុងខ្ទមរខេរខាតុបតែងកាយដោយខោអាវរហែកអាយាពោពេញទៅដោយភាពអត់ឃ្លាននោះទេអ្នកគួរតែមានសុភមង្គលចម្រើនរុងរឿងនិងទទួលបានជោគជ័យទី9កុំប្រើប្រយោគថាលុយស្មុគរោគឬខ្ញុំស្អប់លុយព្រោះវានឹងធ្វើឲ្យអ្នកបាត់បង់អ្វីដែលខ្លួនឯងបន្ទោសរិះគន់គ្មានអ្វីដែលល្អឬក៏អាក្រក់សុទ្ធសាធនោះទេចូលគិតរបស់ទាំងឡាយនៅក្នុងផ្លូវកណ្ដាលទី10ចូលនិយាយដដែលថាខ្ញុំចូលចិត្តលុយខ្ញុំចាយវាយ៉ាងឆ្លាតវៃប្រើប្រាស់វាទៅតាមផ្លូវដែលមានប្រយោជន៍និងស័ក្តិសមខ្ញុំយកចាយវាដោយរីករាយហើយវានឹងត្រឡប់មករកខ្ញុំវិញច្រើនជាងមុនរាប់ពាន់រាប់លានដងទី11លុយកាក់មិនមែនជារឿងអាក្រក់អ្វីជាងស្ពាន់សំណសង្កសីឬក៏ដែកទេអ្នកអាចរកឃើញអំពើអាក្រក់ទាំងឡាយទៅតាមផ្លូវអវិជ្ជមានការចេះស្ទើរនិងការយកអំណាចរបស់ចិត្តទៅប្រើនៅក្នុងផ្លូវខុសទី12ការបង្កើតរូបភាពលទ្ធផលរួមនៅក្នុងចិត្តគឺជាការជំរុញឲ្យអនុសម្បញ្ញៈឆ្លើយតបទៅនឹងបំពេញបន្ថែមរូបភាពនៅក្នុងចិត្តឲ្យคล้ายទៅជាការពិតអនុសម្បញ្ញៈជាដៃគូឆ្ពោះទៅសម្រេចជោគជ័យទី1ពាក្យជោគជ័យសំដៅទៅលើជោគជ័យនៅក្នុងការទ្រទ្រង់ជីវិតដែលមានសេចក្តីសុខសប្បាយរីករាយកើតមានភាពស្ងប់នៅក្នុងចិត្តព្រមទាំងអាចធ្វើអ្វីដែលខ្លួនចូលចិត្តនោះចាត់ទុកថាអ្នកកំពុងតែទទួលបានជោគជ័យហើយទី2រកឲ្យឃើញថាអ្នកចង់ធ្វើអ្វីចូលធ្វើរឿងនោះបើរកមិនឃើញថាអ្នកចង់ធ្វើអ្វីពិតប្រាកដនោះទេចូលសុំការបង្ហាញនាំផ្លូវនោះអ្នកនឹងឃើញហើយទី3ចូលធ្វើជាអ្នកមានជំនាញពិសេសនៅក្នុងវិស័យអាជីពរបស់ខ្លួនហើយព្យាយាមរៀនសូត្រឲ្យច្រើនបំផុតលើសពីអ្នកដទៃទី4បុគ្គលជោគជ័យសុទ្ធតែមិនអាត្មានិយមដូច្នេះក្តីប្រាថ្នាចម្បងរបស់គេគឺការបំពេញប្រយោជន៍ចំពោះមនុស្សជាតិទី5បើប្រះចាកក្តីស្ងប់សុខនៅក្នុងចិត្តហើយទោះបីជាមានមាសប្រាក់ច្រើនដល់ប៉ុណ្ណាក៏មិនអាចចាត់ទុកថាអ្នកទទួលបានជោគជ័យដែរទី6បុគ្គលជោគជ័យគឺជាអ្នកគ្រប់គ្រងចិត្តគំនិតនិងស្មារតីបានល្អអស្ចារ្យទី7បើរូបារម្មណ៍របស់អ្នកកំណត់គោលដៅបានជាក់លាក់អ្នកនឹងបានត្រៀមខ្លួននិងត្រៀមរបស់ចាំទុកជាមុនដោយអំណាចពិសេសនៃអនុសម្បញ្ញៈទី8គំនិតដែលលាយជាមួយនឹងអារម្មណ៍វាអាចคล้ายទៅជាការជឿជាក់នៅក្នុងចិត្តបានរឿងអ្វីដែលអ្នកជឿជាក់អ្នកនឹងទទួលបានជោគជ័យជាមួយនឹងរឿងនោះទី9បើអ្នកចង់ដំឡើងការងារចូលគូសរូបភាពកូនចៅប្រធានក្រុមការងារឬមនុស្សដែលអ្នកស្រឡាញ់មកសម្ដែងការត្រេកអរចំពោះការឡើងតំណែងរបស់អ្នកដោយធ្វើឲ្យរូបភាពនោះច្បាស់លាស់ដូចជាការពិតហើយហាក់បីដូចជាមានឮសំឡេងឃើញកាយវិការនិងមានអារម្មណ៍ថាហេតុការណ៍នោះคล้ายទៅជាការពិតហើយចូលធ្វើឲ្យដូចនេះជាប្រចាំលុះពេលចិត្តដិតជាប់ជាមួយនឹងរឿងនេះញឹកញាប់អ្នកក៏នឹងទទួលការពេញចិត្តនិងផលតបស្នងពីការបួងសួងរបស់អ្នកទី10អនុសម្បញ្ញៈរបស់អ្នកគឺជាឃ្លាំងផ្ទុកការចងចាំដូច្នេះដើម្បីមានការចងចាំល្អចូលនិយាយបញ្ជាក់ដោយមិនរុញរាដូចនេះថាសូមឲ្យភាពឆ្លាតវៃគ្មានដែនកំណត់របស់អនុសម្បញ្ញៈជួយបង្ហាញនាំផ្លូវគ្រប់យ៉ាងដែលខ្ញុំចង់បាននៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែង
ទី11បើអ្នកចង់លក់ផ្ទះឬក៏ទ្រព្យសម្បត្តិផ្សេងចូលនិយាយបញ្ជាក់មួយដោយចិត្តស្ងប់និងពោពេញទៅដោយអារម្មណ៍ដូចនេះថាភាពឆ្លាតវៃគ្មានដែនកំណត់ចូលបង្ហាញផ្លូវនាំអ្នកដែលត្រូវការទិញផ្ទះឬក៏ទ្រព្យសម្បត្តិជាអ្នកចង់ទិញពិតប្រាកដនិងមើលឃើញគុណតម្លៃរបស់វាយ៉ាងពិតប្រាកដឲ្យបានមកជួបខ្ញុំហើយគ្រប់គ្រងអារម្មណ៍របស់អ្នកដោយសេចក្តីខាងលើនិងចរន្តដ៏ជ្រាលជ្រៅនៃអនុសម្បញ្ញៈដើម្បីបណ្ដាលឲ្យវាប្រព្រឹត្តទៅតាមនោះទី12ផ្នត់គំនិតជោគជ័យផ្ទុកទៅដោយកត្តាជោគជ័យទាំងឡាយដូច្នេះចូលនិយាយថាជោគជ័យសារចុះសារឡើងជាប់ជាមួយនឹងខ្លួនឯងដោយសទ្ធាជឿជាក់នោះអ្នកនឹងស្ថិតនៅក្រោមការបង្គាប់បញ្ជាឆ្ពោះទៅរកភាពជោគជ័យក្រោមអំណាចរបស់អនុសម្បញ្ញៈការទាញប្រយោជន៍ពីអនុសម្បញ្ញៈរបស់អ្នកវិទ្យាសាស្ត្រទី1ចូលចងចាំថាសម្បញ្ញៈគឺជាអ្នកកំណត់ជោគជ័យនិងជាការសម្រេចដល់គោលដៅដ៏មហាអស្ចារ្យនៃអ្នកវិទ្យាសាស្ត្រដ៏ឆ្នើមទី2ដោយសារតែការជំរុញឲ្យសម្បញ្ញៈចាប់អារម្មណ៍និងផ្ដោតតម្រង់ទៅលើចម្លើយនៃដំណោះស្រាយទៅលើបញ្ហាស្មុគស្មាញអនុសម្បញ្ញៈនិងប្រម៉ែប្រមូលទិន្នន័យដែលចង់បានរួចបញ្ជូនបន្តទៅសម្បញ្ញៈវិញទី3បើអ្នកកំពុងតែស្មុគស្មាញនៅក្នុងការរកដំណោះស្រាយអ្វីមួយចូលព្យាយាមស្វែងរកដំណោះស្រាយឲ្យចំគោលដៅហើយទទួលយកទិន្នន័យទាំងឡាយរួមទាំងពីអ្នកដទៃផងប្រសិនបើជានៅតែមិនទាន់ទទួលបានចម្លើយចូលបកគលវាទៅឲ្យអនុសម្បញ្ញៈនៅមុនពេលចូលដំណេកដោយដំណោះស្រាយតែងតែមានចនិចអនុសម្បញ្ញៈមិនដែលបរាជ័យទេទី4អ្នកមិនអាចទទួលចម្លើយលឿនរហ័សចនិចនោះទេចូលផ្សារភ្ជាប់ក្តីប្រាថ្នាទៅជាមួយនឹងអនុសម្បញ្ញៈចាប់ពីពេលងងឹតអន្តកាលរហូតដល់ថ្ងៃនេះទី5អ្នកតែងតែធ្វើឲ្យការទទួលបានចម្លើយយឺតយ៉ាវព្រោះតែគិតថាវាគឺជាបញ្ហាធំដុំដែលត្រូវប្រើរយៈពេលយូរនៅក្នុងការដោះស្រាយអនុសម្បញ្ញៈរបស់អ្នកនឹងពុំមានបញ្ហាអ្វីទេវាដឹងតែពីរោគដំណោះស្រាយតែប៉ុណ្ណោះទី6ចូលជឿថាអ្នកបានទទួលចម្លើយភ្លាមតន់ចិត្តចូលបង្កើតអារម្មណ៍ឲ្យរីករាយចំពោះចម្លើយដែលបានទទួលឬគិតដល់អារម្មណ៍ល្អនៅពេលដែលអ្នកបានទទួលចម្លើយដ៏ឥតខ្ចោះអនុសម្បញ្ញៈនឹងឆ្លើយតបតាមអារម្មណ៍អ្នកចនិចទី7រូបភាពនៅក្នុងចិត្តបែបណាក៏ដោយសារតែមានសទ្ធានិងការព្យាយាមជាបង្អែកវានឹងคล้ายមកទៅជាការពិតដោយឆ្លងកាត់តាមដំណើរការប្រព្រឹត្តទៅអស្ចារ្យរបស់អំណាចនៃអនុសម្បញ្ញៈចូលទុកចិត្តនិងជឿជាក់ទៅលើអំណាចរបស់វានោះភាពអស្ចារ្យនឹងកើតឡើងនៅពេលដែលអ្នកសូត្របួងសួងទី8អនុសម្បញ្ញៈរបស់អ្នកគឺមានអានុភាពនៃការចងចាំនៅខាងក្នុងអនុសម្បញ្ញៈបានកត់ត្រាបទពិសោធន៍ទាំងឡាយចាប់តាំងពីនៅក្មេងមកម្លេះទី9អ្នកវិទ្យាសាស្ត្រផ្ដោតការពិចារណាយ៉ាងយកចិត្តទុកដាក់ចំពោះដុំឥដ្ឋក្រដាសបុរាណព្រះវិហារសាកសពហ្វូស៊ីលជាដើមរហូតដល់អាចមើលឃើញរូបភាពនៃអតីតនិងធ្វើឲ្យវាមានជីវិតឡើងនៅក្នុងពេលបច្ចុប្បន្នអនុសម្បញ្ញៈរបស់ពួកគេគឺជាជំនួយការដ៏មានប្រសិទ្ធភាពទី10ចូលស្នើសុំអ្វីដែលអ្នកប្រាថ្នាចង់បានពីអនុសម្បញ្ញៈមុនពេលដែលចូលដំណេកដែលប្រកបទៅដោយទំនុកចិត្តនិងភាពជឿជាក់នោះអ្នកក៏នឹងបានទទួលចម្លើយនោះទី11សកម្មភាពកើតពីគំនិតរបស់អ្នកចំណែកប្រតិកិរិយាឆ្លើយតបជាមួយនឹងចម្លើយពីអនុសម្បញ្ញៈរបស់អ្នកដូច្នេះបើអ្នកគិតយ៉ាងវៃឆ្លាតទង្វើនឹងការសម្រេចចិត្តរបស់អ្នកក៏នឹងប្រព្រឹត្តទៅយ៉ាងវៃឆ្លាតដូចគ្នាទី12ការបង្ហាញផ្លូវមកឲ្យអ្នកនៅក្នុងរូបភាពជាអារម្មណ៍មួយប្រភេទការត្រាស់ដឹងនិងជាប្រផ្នូលដែលជាញាណមកពីខាងក្នុងចូលធ្វើតាមវាចុះព្រោះនោះហើយគឺជាចម្លើយ